គណៈកម្មាធិការដឹកនាំការត្រួតពិនិត្យយានយន្តដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់គណៈកម្មាធិការសម្របសម្រួលអចិន្ត្រៃយ៍ស្ថានីយ៍ជញ្ជីងចល័តមានជ័យខេត្តកោះចេះសេចក្តីបំភ្លឺព័ត៌មានឬលិខិតស្រាយបំភ្លឺជូនសាធារណជនជាពិសេសជំរាបមកម្ចាស់គេហទំព័រចំនួន3ផងដែរស្ថានីយ៍ជញ្ជីងចល័តមានជ័យខេត្តកោះចេះមានកិត្តិយសសូមគោរពជម្រាបជូនដល់សាធារណជននិងប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានទាំងអស់មេត្តាជ្រាបថាថ្មីៗនេះមានសារព័ត៌មានជាគេហទំព័រ3គឺគេហទំព័រជួយខ្មែរគេហទំព័រខ្មែរអនឡាញនិងគេហទំព័ររស្មីអេក្រិចបានធ្វើការចុះផ្សាយពាក់ព័ន្ធនឹងការចុះផ្សាយតតគ្នាក្នុងអត្តន័យតែមួយគឺបង្កាច់បង្ខូចកិត្តិយសសេចក្តីថ្លៃថ្នូររបស់ប្រធានស្ថានីយ៍និងមន្ត្រីស្ថានីយ៍ដែលកំពុងបំពេញការងារនៅស្ថានីយ៍មានជ័យខេត្តកោះចេះព្រមទាំងថ្នាក់ដឹកនាំមន្ទីរនិងក្រសួងសាធារណការនិងដឹកជញ្ជូនចំពោះរូបភាពនិងអត្តន័យនៃអត្តបទសារព័ត៌មានដែលគេហទំព័រទាំង3បានចុះផ្សាយបានដកស្រង់ចេញពីព័ត៌មានចាស់ៗដែលស្ថានីយ៍មានជ័យបានបកស្រាយបំភ្លឺជូនសាធារណជននិងអ្នកសារព័ត៌មានជាច្រើនដងរួចមកហើយនិងលើកចុងក្រោយតាមរយៈលិខិតស្រាយបំភ្លឺចុះថ្ងៃទី22ខែសីហាឆ្នាំ2024របស់ស្ថានីយ៍មានជ័យយើងខ្ញុំទាំងអស់គ្នាធ្វើការនៅស្ថានីយ៍ចល័តមានជ័យមិនដែលមានទំនាក់ទំនងឬស្គាល់ឈ្មោះដើម្បីខុបខិតអំពើខុសច្បាប់ដោយការចុះផ្សាយរបស់សារព័ត៌មានទាំង3ខាងលើព្រមទាំងបានយកចិត្តទុកដាក់អនុវត្តការងារទប់ស្កាត់ការដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់ស្របតាមលិខិតបទកថាគតិយុត្តជាធរមានដើម្បីធានាការពារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពាននិងសំណង់សប្បការផ្លូវថ្នល់ឲ្យបានរឹងមាំឋិតថេរគង់វង្សនិងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងម្ចាស់យានយន្តទាំងអស់រួមគ្នាគោរពច្បាប់ចរាចរណ៍ផ្លូវគោកនិងគោរពច្បាប់ស្ដីពីការដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់ដោយបានចូលរួមថែរក្សាហេដ្ឋារចនាសម្ព័ន្ធបានគង់វង្សនិងយូរអង្វែងជួយដល់សង្គមជាតិទាំងមូលអាស្រ័យហេតុដូចបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបនិងសូមធ្វើការអំពាវនាវដល់អ្នកសារព័ត៌មានដែលមានការចុះផ្សាយខុសនឹងក្រមសីលធម៌វិជ្ជាជីវៈនិងសូមធ្វើការកែតម្រូវព័ត៌មានដែលបានចុះផ្សាយប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មន្ត្រីស្ថានីយ៍ជញ្ជីងដែលកំពុងតែបំពេញភារកិច្ចធ្វើនៅខេត្តកោះចេះថ្ងៃសៅរ៍ទី21ខែកញ្ញាឆ្នាំ2024ប្រធានស្ថានីយ៍ហត្ថលេខានូសុវណ្ណាក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ